ញុំប៉ិនប្រសំទាំងយំទាំងថ្ងៃបើចង់ញ៉ាំអីខ្ញុំធ្វើជូនភ្លាមសាញ់កោគៀមយ៉ងតែឈាមបើកំឡុងភ្លាមអូយប្តីខ្ញុំពេញចិត្តណាស់អូយសាច់កោគៀមយកតែឈាមអីនេះបងប្អូនអើយឆាតែសំដាយបដោះរាល់តែអាទិត្យនេះអត់ដែរចោលទេនេះម្ហូបប្រចាំអាទិត្យខ្ញុំអីនេះគឺថាម្នាក់ម្ដាយក្មេកខ្ញុំទិញឲ្យរាល់អាទិត្យតែមានសំដាយបដោះគឺមានតៅហ៊ូមកជាមួយគ្នាអញ្ចឹងកុំឲ្យអត់ដឹងថាធ្វើអីអញ្ចឹងយើងដឹងហើយថាតែមានតៅហ៊ូសំដាយបដោះហើយគឺយើងឆាសំដាយបដោះប្រម៉ងទៅហើយសំដាយនេះទោះបីជាមានរាល់អាទិត្យក៏ល្អដែរដោយសារសំដាយមានផលប្រយោជន៍ច្រើនយើងចង់ឆាក៏បានយើងចង់ធ្វើបបបក៏បានឬមួយធ្វើកាទៀលធ្វើអីហ្នឹងគឺយើងត្រូវការស្ដាយត្រូវការអីអញ្ចឹងជាងគាត់ទិញឲ្យរាល់អាទិត្យគឺអត់ខុសទេហើយណាមួយខ្ញុំស្ដាយឆាស្ដាយបដោះគឺខ្ញុំចូលចិត្តម្យ៉ាងដែរគឺនិយាយចំឆាហ្នឹងគឺអត់ត្រលន់ណាហើយអាហារពេលល្ងាចខ្ញុំថ្ងៃហ្នឹងគឺថាមានតែឆាស្ដាយបដោះហ្នឹងតែមួយមុខទេរាល់ដងបើមិនពីរមុខតែបីមុខប៉ុន្តែឲ្យតែថ្ងៃណាដែលខ្ញុំឆាស្ដាយបដោះធ្វើពីរមុខអីអញ្ចឹងមានសុបមានអីអញ្ចឹងទៅគឺញ៉ាំអត់ដែរអស់ទេអញ្ចឹងស្ដាយម្ហូបអញ្ចឹងថ្ងៃនេះឆាតែសណ្ដែកបដោះតែមួយមុខគឺរួចរាល់តែម្ដងហើយអានេះសិតតែជាគ្រឿងស្ករប៊ីចេងប្រេងខ្យងទឹកស៊ីអ៊ីវឯងខ្ញុំនិយាយចំទៅខ្ញុំលាយគ្រឿងអញ្ចឹងដាក់ចូលគ្នាហើយហ្មងស្រួលមិនបាច់វេមវ៉ាមណាមួយថ្ងៃនេះធ្វើម្ហូបតែមួយមុខហ្នឹងដោយសារខ្ជិលដែរទៅបងប្អូនអើយដេកដួលអានៀលលើសាឡុងមួយថ្ងៃវោះងាចឲ្យទៅមកស្ទុះស្ទាមកត្រឹកឃើញធ្វើឆាសណ្ដែកបដោះហ្នឹងណាមិនដឹងគេធ្វើអីរាល់ថ្ងៃធ្វើយូរយូរទៅរកនឹកធ្វើម្ហូបមិនឃើញអញ្ចឹងបានម្ដាយក្មេកខ្ញុំទៅសើដែលគាត់ប៉ិនទៅទិញម្ហូបឲ្យខ្ញុំរាល់អាទិត្យណាដែលគាត់អាចទិញបន្លែមកឲ្យខ្ញុំបានរហូតណាពេលខ្លះគាត់រកនឹកមិនឃើញគាត់សួរខ្ញុំអញ្ចឹងគុណធាស្អែកចង់បានម្ហូបអីបន្លែអីអញ្ចឹងគឺខ្ញុំនឹងចាប់ផ្ដើមធ្វើភ្នែកសោអត់ដឹងទិញអីទេមកអើយមកឯងទិញអីទិញទៅហើយអញ្ចឹងគាត់រត់ទៅ stress ជាងយើងអ្នកធ្វើម្ហូបទៀតយើងអ្នកធ្វើម្ហូបយើងអ្នកឃ្លានអ្នកចង់ផងនៅយើងរកនឹកធ្វើម្ហូបមិនឃើញចុះទម្រាំតែគាត់អ្នកទិញឲ្យយើងទៀតហត់តែ stress ជាងយើងទៀតអញ្ចឹងពេលខ្លះទៅបន្លែខ្លះទៅក៏មករាល់អាទិត្យអីអញ្ចឹងទៅគាត់ភ្លេចមកភ្លេចក្រោយខ្លះអីអញ្ចឹងណាដល់ពេលខ្លះទៅក៏មានមុខម្ហូបបន្លែថ្មីថ្មីអីឲ្យអញ្ចឹងទៅនិយាយចំទៅអ្នកដែលដើរទិញឲ្យហ្នឹងនឹងយើងអ្នកធ្វើម្ហូបហ្នឹងគឺมันស្រួលដូចគ្នាគឺថាពិបាកនឹងរកនឹកណាស់ប៉ុន្តែបានគាត់ទិញឲ្យហ្នឹងហើយគុណបានម្ដាយក្មេកឪក្មេកខ្ញុំចិត្តបានច្នៃថវិកាផ្ទាល់ខ្លួនចិញ្ចឹមកូនរាប់ឆ្នាំហើយមកទិញម្ហូបឲ្យម្ដាយដាច់អាទិត្យទេលោកអើយមកពេញពេញទូស្អុយចាក់ចោលបោះចោលក៏មានធ្វើម្ហូបដល់ណាក់ចាក់ចោលក៏មានដល់ចង់និយាយថាมันខ្វះរឿងរបស់ហូបហ្មងរាល់ថ្ងៃនេះម្ហូបអីគឺថាហូបហូហៀលມັນឆ្ងាញ់វិសេសវិសាឬរបស់ថ្លៃអីដូចគេក៏មិនតែចង់និយាយថាមកត្រឹមហូបឆ្អែតហ្នឹងគឺមិនឲ្យខ្វះតែម្ដងហូបសល់